ຕົມບອນນີ້ທໍາມາໄດ້ສຶກເລີຍມັນບວດເວນະທໍາມາໄດ້ສຶກມັນຍີມີທະລະໄດ້ກາປັບອອງສຸນທາປາໂຕບອງສຸນທາຈົ່ງບັດຄຸນຈົ່ງເທສາກາປຽບຣຽບໄປເຊື້ອຕໍ່ຄະນະນຽມໂຕຕົມບອນນຸຈີຕົມບອນບອກຄະນາເພື່ອຂ້ອຍກະຫອມຈັ່ງນະລູກຢາໄດ້ຕາຄແມ່ຄອມໂຕຕົມບອນນີ້ຄືຕົມບອນລູກຕະນາກະລູກສຶກເລີຍຈັ່ງມັນທໍາມາຫມູ່ຫມູ່ຊຸມຫມູ່ລູກຫມູ່ສຶກສານັງໄກນີ້ໃບຍ
ព្រៃឈើធំស្អស់ស្អាតទៅឃើញដានសត្វទៅយើងអត់ស្គាល់នោះវាអត់ស្មាតស្គាល់ដល់ឃើញនោះនោះចេះតែញឹមទៅបានអាត្មាចេះដើរពូនោះវាឃើញច្រើនទៅតែឃើញដាននោះឃើញដាននោះឃើញលោកទៅអាត្មាចេះថានោះថាដានគូហ្នឹងលោកគូហ្នឹងអាហ្នឹងឯងមានលោកគូចង់ថែសាវានេះហើយចង់ថែស្ដីចុះអាហ្នឹងគេហៅសត្វទន្សោងជុងជុងមានបៃតិកណ្ដាលខ្លាំងអារឿងប្រវត្តិវានោះយើងមានបៃតិចង់ឲ្យចប់ដល់ចង់ថែធ្វើម៉េចចង់ការពារវាបាន ដល់ឃើញអាដានប្រើវាតូចជាងដានដំណោចឹងអានេះស្អីគេសូលូរៀតនោះថានេះដានប្រើឬក៏រមៀងចាតូចទៀតស្អីទៀតថាឆ្លូដល់យប់ឡើងលឺគេវាខោវាស្រែកទៅយើងសូលូទៅប្រើតែធ្វើយើងមានបៃតិកណ្ដាលខ្លាំងធ្វើយើងចិត្តគួចហ្មងចង់ការពារចូលធ្វើម៉េចចង់ការពារកន្លែងនេះបាន